នៅ អឺតាមផ្លូវមានតំណតំណអង្គុយស្រួលហើយ ណាអង្គុយស្រួលហើយ បាទបាទមកតំណទី1រហូតដល់ទី6ធ្វើស្រួល ណាបងផ្លែជាប់ហើយឥឡូវគេរាយការណ៍ថាធ្វើមែន អឺ មុនខ្ញុំឲ្យទៅខ្ញុំឲ្យទៅ បាទ តទឹកដាក់ឲ្យ អឺបានជួបសម្ដេចនៅនេះថ្ងៃចៃដន្យនៅក្នុងផ្សារអឺសំខាន់តែមិនចោះពីខ្នងមកអឺងាយណាស់បានជួបសម្ដេចដល់នេះនេះនិយាយទៅអឺក៏សម្ដេចមក surprise មែនតើនោះលើកទី1បានជួបផ្ទាល់ មិនងាយមិនងាយមិនងាយជួបទេមិនងាយជួបសម្ដេចគាត់មកលេងនៅក្នុងផ្សារនេះអឺ នៅលើភ្នំច្រើនហ្នឹងឯនេះបាទអឺមកប្រហែលឡើងស្ទះបន្ទប់ទឹកឯមួយមួយបាទបាទលោកពូពឹកបាញ់អូមនុស្សច្រើនពេកបន្ទប់ទឹកប្រហែលឡើងស្ទះច្រើនបាទអូអែមអេគាត់ប្រធានមន្ត្រីទេសចរប្រធានបរិស្ថានណាណាអត់ស្គាល់យ៉ាងម៉េចបាទហើយបាទហើយបាទទៅ ថ្ងៃមុនដើរ3ម៉ោងជាងហើយ ឡើងដែរឡើងមិនមក ថ្ងៃមុនមកយើងឡើងពីម៉ោងប្រហែលម៉ោង7ឥឡូវម៉ោងនេះហើយបើឡើងហើយអាយុប៉ុណ្ណេះផងប្រហែលជា2ម៉ោង ខ្ញុំ ចង់ឲ្យផែនការគេឡើងសរោងមក ទឹកញាក់ភ្នែកឆ្វេង អូបានជួបសម្ដេចឃើញញាក់ភ្នែកឆ្វេង គេនិយាយគេ នេះគាត់មន្ត្រីទេសចរពូបឋាន ចាអូ មើលសិនមន្ត្រីធន់ធំធំហើយលេខសោចណាគាត់គាត់សិតតែមេធំធំហ្នឹងនេះគាត់មន្ត្រីទេសចរនេះមន្ត្រីបឋាននេះបបរតបតីហ៊ុនម៉ាណែតនៅគាត់មកលេងក្នុងផ្សារ នេះក៏ឯកជនដែរឥឡូវឲ្យដាក់គុំ កាត់មកកាត់នេះ គុំណាពេលគេធ្វើសរ អឺនេះសម្ដេចមកបងមិញទៅរាប់លុយមិញតិចមកម៉ានម៉ានម៉ានមិញអូ50ម៉ឺនលុយសតអឺថ្ងៃនេះគ្រប់ទឹកហើយថ្ងៃនេះថ្ងៃនេះជប់លៀងប្តីពីរកេះហើយប្តីទៅលើអស់ពីរកេះចុយប្រពន្ធនៅក្រោមប្តីអត់ដឹងទៀតថាអត់ដឹងថាប្តីប្រពន្ធបានលុយអត់ដឹងទេនេះចង់និយាយថាទឹកចិត្តសម្ដេចមែនតើណាភ្លៀងហើយគ្រាន់តែប្រជាជនយើងគាត់ហៅឈប់ហ្នឹងគាត់ចេញមកវិញហ្នឹងនិយាយមែនមកប្រសើរមែនគាត់ឆ្លាញ់ប្រជាជនយើងមែននេះមេឃភ្លៀងខ្លាំងណាស់មេឃភ្លៀងនេះគាត់សុកចិត្តចុះថតមកឲ្យបងប្អូនយើងដែលចុះពីលើភ្នំមកវិញឥឡូវបើកឡានខ្លួនឯងទៀតកប់សេរីសំខាន់គាត់បើកឡានខ្លួនឯងទៀតអត់ឲ្យអង្គរៈបើកទៀតម៉ែញាក់សាច់ហើយទឹកចិត្តល្អមែនអូហើយមេឃភ្លៀងនេះមើលភ្លៀងខ្លាំងមែនទែន ហើយ ទៅហើយទៅហើយទៅបាទបាយបាយសម្ដាយជូនពរសម្ដាយជូនពរសម្ដាយសុខសប្បាយ ឲ្យសម្ដេចគុំ